ពេញមួយសប្តាហ៍ទី2ខែសីហាកម្ពុជាទទួលបានភ្ញៀវទេសចរជាង420,000នាក់ប្រិមត្តទូរទស្សនិកជនក្រសួងទេសចរនៅថ្ងៃពុធនេះបានរាយងារថាក្នុងរយៈពេលពេញមួយសប្តាហ៍គិតចាប់ពីថ្ងៃទី5រហូតដល់ថ្ងៃទី11ខែសីហាឆ្នាំ2024នេះកម្ពុជាទទួលបានភ្ញៀវទេសចរសរុប426,200នាក់ចូលទស្សនារមណីយដ្ឋាននានានៅទូទាំងប្រទេសក្រសួងបញ្ជាក់ថាក្នុងនោះមានភ្ញៀវទេសចរជាតិប្រមាណ361,200នាក់និងភ្ញៀវទេសចរបរទេសប្រមាណ65,000នាក់ក្រសួងបានបន្ថែមថាក្នុងរយៈពេលដូចគ្នានេះការលក់បានចូលទស្សនាតំបន់រមណីយដ្ឋានអង្គរដល់ភ្ញៀវទេសចរបរទេសសរុបចំនួន17,355បានកើនឡើង 3.7% និងទទួលបានចំណូលសរុប814,775 ដុល្លារកើនឡើង 5.9% ចំពោះជើងហោះហើរអន្តរជាតិចូលមកកាន់ប្រទេសកម្ពុជាសរុប474ជើងហោះហើររួមមានអាកាសយានដ្ឋានអន្តរជាតិភ្នំពេញមានចំនួន356ជើងហោះហើរអាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរមានចំនួន103ជើងហោះហើរនិងអាកាសយានដ្ឋានអន្តរជាតិខេត្តព្រះសីហនុមានចំនួន15ជើងហោះហើរផងដែរសូមរំលឹកថា5ខែដើមឆ្នាំ2024កម្ពុជាទទួលបានភ្ញៀវទេសចរផ្ទៃក្នុងសរុបប្រមាណ108,683នាក់ក្នុងនោះមានភ្ញៀវទេសចរជាជនបរទេសមានចំនួនប្រមាណ1,906,800នាក់ប្រទេសទាំង10ដែលមានភ្ញៀវទេសចរធ្វើដំណើរមកកាន់ប្រទេសកម្ពុជាច្រើនជាងគេមានដូចជាប្រទេសថៃវៀតណាមប្រទេសចិនឡាវសហរដ្ឋអាមេរិកប្រទេសកូរ៉េខាងត្បូងប្រទេសឥណ្ឌូនេស៊ីប្រទេសបារាំងចក្រភពអង់គ្លេសនិងប្រទេសជប៉ុនគួរជម្រាបថាកម្ពុជាមានទីតាំងដែលមានប្រាសាទបុរាណនិងធម្មជាតិដ៏រស់រវើកជាច្រើនកន្លែងទូយ៉ាងខេត្តសៀមរាបជាតំបន់ដែលសម្បូរទៅដោយសម្បត្តិធម្មជាតិប្រាសាទបុរាណជាពិសេសតំបន់រមណីយដ្ឋានអង្គររីឯតំបន់ឆ្នេរខេត្តជាប់មាត់សមុទ្ររបស់ប្រទេសកម្ពុជាមានធនធានធម្មជាតិបាតសមុទ្រនិងឆ្នេរខ្សាច់ដ៏បរិសុទ្ធដែលត្រូវបានដាក់បញ្ចូលក្នុងក្លឹបឆ្នេរស្អាតលើពិភពលោកចំពោះភ្នំពេញវិញជារាជធានីប្រជុំដោយភាពទំនើបមានទីតាំងទទួលទានអាហារឆ្ងាញ់ឆ្ងាញ់និងជីវិតពេលរាត្រីដែលជាកន្លែងស្ថាបត្យកម្មអាណានិគមបារាំងជាមួយភាពអស្ចារ្យបែបទំនើបដែលតំបន់ជួរភ្នំក្រវាញជាតំបន់ទេសចរបែបធម្មជាតិនិងផ្សងព្រេងដែលមានទេសភាពដ៏អស្ចារ្យនៃខ្នងភ្នំពី1ទៅ1ប្រៀបបានទៅនឹងឋានសួគ៌លើដីនិងតំបន់ភូមិភាគឥសានជាតំបន់ទេសចរធម្មជាតិរួមជាមួយនឹងវប្បធម៌និងប្រពៃណីរបស់ជនជាតិដើមភាគតិច